الحمد لله وحده والصلاة والسلام على من لا نبي بعده وعلى آله وصحبه ومن والاه وبعد. والسلام عليكم ورحمة الله وبركاته. مبون السلام تنغلا جتي ربان ينسى سفايل تنغني بي أتني سنخيب ني سورة العنكبوت دا نكرم تنغني ينسى بي آيات بي نكرم دام ني سورة العنكبوت. سورة العنكبوت نكو جي بروفيت سورة مكية มินิทาจีซอเราะห์มุยดอัลลอฮ์ซุบฮานะฮูวะตะอาลาบะจาวนะกนองดำนะกาลมักกะคือมุนเปดาลนบีเยมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมบานฮิจเราะห์ตะติกรองมะดีนะอะอูซุบิลลาฮิมินัชชัยฏอนิรเราะญีมบิสมิลลาฮิรเราะห์มานิรเราะฮีมอะลิฟลามมีมอะฮัสิบันนาซุอัยยุตรกูอัยยะกูลูอามันนาวะฮุมลายุฟตะนูนวะลากอดฟะตันนัลละซีนะมินกับลิฮิม وليعلمن الله الذين صدقوا وليعلمن الكاذبين. سورة العنكبوت نكمل جمنون حكسة برمبون آيات الله سبحانه وتعالى من شاب دام سورة نه داوي بيتها ألف لام ميم. ألف لام ميم نه كيجي أصا داوي تربان ديو كما بكم كني تي جي بي موي دال مين تاي الله سبحانه وتعالى تامنة كوت دال دن أمبي أتني ترم تري بد برقات ربابي الله سبحانه وتعالى من شاب رابتها أحسب الناس أن يتركوا أن يقولوا آمنا وهم لا يفتنون من تاتا منوح لوك نكتها بوكي تريكي توك آو نييتا بو يوم من جمنا هاي جمبو الله داوي بوكي من تري تطول كاسا لبوان بي الله تيري ولقد فتن الذين من قبلهم الله بام تيه برابتها بد بقرنا يوم بان سا لبوان منوح جيشران من بوكي وليعلمن الله الذين صدقوا وليعلمن الكاذبين دمباي الله سبحانه وتعالى دنگ الله سبحانه وتعالى كين چبا ทาเนี่ยนาได้จีเนี่ยตรําตรัยเปิดประกาศมีนิทาเนี่ยนาได้ปูถ้ามีจํานือชมูอัลเลาะห์ซุบฮานะฮูวะตะอาลาให้กอดจีเนี่ยได้มีจํานือปูประกาศวะลียะอะลามันัลกาซิบีนให้ดําบายอัลเลาะห์ซุบฮานะฮูวะตะอาลาดังทาเนี่ยนาได้จีเนี่ยพูดกะฮะได้ปูถ้ามีจํานือชมูอัลเลาะห์ซุบฮานะฮูวะตะอาลาปន្តែគាត់មិនមែនជាអ្នកដែលមានជំនឿពិតប្រាកដចំពោះអាឡោះស៊ុបហានូតាឡានោះទេអញ្ចឹងយោងតាមអាយ៉ាទី2ដែលអាឡោះសូឡាបានបញ្ជាក់ប្រាប់ថាតើមនុស្សនៅគិតថាពួកគេក្រោយពេលដែលពោលថាមានជំនឿចំពោះអាឡោះស៊ុបឡាហើយមិនត្រូវទទួលការសាកល្បងពីអាឡោះស៊ុបហានូតាឡាទេឬយ៉ាងម៉េចអត់អញ្ចឹងទេលោកីនេះគឺជាកន្លែងសាកល្បងអាឡោះស៊ុបឡាបង្កើតយើងមករស់នៅក្នុងលោកីនេះដើម្បីសាកល្បងយើងទាំងអស់គ្នាថាតើអ្នកណាដែលជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដចំពោះអាឡោះស៊ុបហានូវតាឡាអ្នកណាដែលដើរតាមផ្លូវត្រឹមត្រូវដែលអាឡោះស៊ុបហានូវតាឡាប្រើអ្នកណាដែលជៀសវាងពីផ្លូវអាក្រក់ដែលអាឡោះស៊ុបហានូវតាឡាហាមឃាត់អ្នកណាដែលអត់ធ្មត់ទ្រាំអនុវត្តតាមកាតព្វកិច្ចផ្សេងៗដែលអាឡោះស៊ុបហានូវតាឡាដាក់អ្នកណាដែលអត់ធ្មត់ក្នុងការជៀសវាងពីប្រការដែលអាឡោះស៊ុបហានូវតាឡាហាមឃាត់ហើយអ្នកណាដែលអត់ធ្មត់ចំពោះបាឡានឹងការសាកល្បងផ្សេងៗពីអាឡោះស៊ុបហានូវតាឡានៅក្នុងអាយ៉ាតផ្សេងនៃសូរ៉ាអ៊ីលបាការ៉ាអាឡោះស៊ុបហានូវតាឡាបានប្រាប់ថាវលណាបលវនណគុំបិស័យអ៊ីមមីនលខោហ្វវលជូវណកសមមីនលអមវ៉ាលីវលអមហ្វសវលថមារ៉ាតវបាសិរិសសាប៊ីរីនមានថាយើងនឹងសាកល្បងពួកអ្នកទាំងអស់គ្នាដោយការភ័យខ្លាចមានថាពេលខ្លះអាឡោះស៊ុបហានូវតាឡានឹងសាកល្បងយើងទាំងអស់គ្នាដោយប្រការដែលនាំឲ្យយើងមានការភ័យខ្លាចវលជូជួនកាលតាមរយៈភាពអត់ឃ្លានអាឡោះស៊ុបហានឲ្យខ្លាចទៅជាអ្នកដែលមានភាពក្រខ្សត់ទទួលរងនូវភាពអត់ឃ្លានវណកុសមមីនលអមវ៉ាលជួនកាលដោយសារការខ្វះខាតទ្រព្យសម្បត្តិវលអមហ្វុសហើយជួនកាលទៀតគឺតាមរយៈការបាត់បង់ជីវិតពេលខ្លះគឺរហូតដល់បាត់បង់ជីវិតវសមរ៉តហើយជួនកាលតាមរយៈកង្វះខាតនៃផលានុផលផ្សេងៗវបាសិរិសសាប៊ីរីនហើយអាឡោះស៊ុបហានបានជាប្រាប់ថាអោមូហាំម៉ាត់ជួអ្នកដល់ដំណឹងរីករាយដល់អ្នកដែលមានការអត់ធ្មត់ទាំងឡាយហើយដូច្នេះលោកីនេះគឺជាកន្លែងសាកល្បងអ្នកដែលរស់នៅក្នុងលោកីទាំងឡាយជាពិសេសគឺយើងជាអ្នកអ៊ីស្លាមកុំគិតថាយើងអាចរស់នៅក្នុងស្ថានភាពតែមួយរហូតដល់ថ្ងៃយើងស្លាប់ពេលខ្លះយើងត្រូវបានអាឡោះស៊ុបហានសាកល្បងដោយប្រការល្អដោយទ្រព្យសម្បត្តិដោយភាពមានបានដោយខ្លាយទៅជាអ្នកដែលមានកិត្តិយសនឹងប្រកាសផ្សេងៗប៉ុន្តែក៏ពេលខ្លះអាឡោះស៊ុបហានូវតាឡាសាឡបងយើងដោយភាពក្រីក្រភាពខ្វះខាតការភ័យខ្លាចនិងបញ្ហាផ្សេងៗទៀតជាច្រើន
ដើម្បីអល្លាហ៍ស៊ូឡាមើលឃើញច្បាស់ថាតើអ្នកណាដែលជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដអ្នកណាដែលមានការអត់ធ្មត់ពិតប្រាកដហើយអល្លាហ៍ស៊ូឡាបានបញ្ជាក់ប្រាប់ថាវបស្សីរិសសាប៊ីរីនមានន័យថាជូនអ្នកផ្ដល់ដំណឹងរីករាយដល់អ្នកដែលមានការអត់ធ្មត់ទាំងឡាយនៅក្នុងអាយ៉ាតមួយទៀតនៃសូរ៉ាអ៊ុលមុលកអល្លាហ៍ស៊ូឡាក៏បានបញ្ជាក់ប្រាប់ដែរថាអល់ឡាហ៍ឌីខលកលមោតវលហាយាតលីយ៉ាប៊លូវគុំអាយុគុំអះសានអាមលាវហ្វលអាស៊ីសុលហ្វូរនេះថាគឺអល់ឡាហ៍ស៊ូឡាជាម្ចាស់ដែលបានបង្កើតការស្លាប់និងការរស់ដើម្បីសាកល្បងពួកអ្នកទាំងអស់គ្នាថាតើអ្នកណាដែលធ្វើទង្វើល្អជាងគេវហ្វលអាស៊ីសុលហ្វូរហើយអល់ឡាហ៍ស៊ូឡាគឺជាម្ចាស់ដែលមហាខ្លាំងពូកែនិងអភ័យទោសបំផុតហើយដូច្នេះការរស់នៅក្នុងលោកីនេះយើងត្រូវដឹងថាយើងរស់នៅទីកន្លែងដែលអល់ឡាហ៍ស៊ូបហានូតាឡាសាកល្បងមានបទបញ្ជាផ្សេងផ្សេងពីអល់ឡាហ៍ស៊ូឡាមានបំរាមផ្សេងផ្សេងពីអល់ឡាហ៍ស៊ូបហានូតាឡាមានបាឡាផ្សេងផ្សេងពីអល់ឡាហ៍ស៊ូបហានូតាឡាមានណាមាត់ផ្សេងផ្សេងពីអល់ឡាហ៍ស៊ូឡាដែលទាំងអស់នោះគឺសុទ្ធតែដើម្បីសាកល្បងយើងទាំងអស់គ្នាប៉ុន្តែអ្នកដែលទទួលជោគជ័យគឺអ្នកដែលមានអ៊ីម៉ានពិតប្រាកដទៅជាមួយអល់ឡាហ៍ស៊ូបហានូតាឡាអ្នកដែលអាចជំនះនឹងការសាកល្បងនេះបានអ្នកដែលអាចយកឈ្នះលើការសាកល្បងនេះបានគឺជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដទៅជាមួយអល់ឡាហ៍ស៊ូបហានូតាឡាហើយពួកគេគឺជាអ្នកដែលទទួលបានដំណឹងរីករាយទទួលបានការតបស្នងដោយអតិកណនីនៅថ្ងៃជួបនឹងអល់ឡាហ៍ស៊ូបហានូតាឡានៅក្នុងអាយ៉ាតមួយទៀតនៅសូរ៉ាមូហាំម៉ាត់អល់ឡាហ៍ស៊ូឡាក៏បានបញ្ជាក់ប្រាប់ដែរថាវលាណាបលវនគុំមានន័យថាយើងនឹងសាកល្បងអ្នកទាំងអស់គ្នា hatta na'lam al mujahideen minkum was sabirin ដើម្បីយើងដឹងថាតើអ្នកណាដែលជាអ្នកតស៊ូពិតប្រាកដក្នុងផ្លូវអល់ឡាហ៍ស៊ូឡាហើយអ្នកណាដែលមានការអត់ធ្មត់វណាបលវគុំអខបារគុំហើយយើងនឹងសាកល្បងពួកអ្នកចំពោះស្ថានភាពរបស់ពួកអ្នកហើយដូច្នេះដុនយ៉ានេះយើងត្រូវដឹងថាគឺជាកន្លែងសាកល្បងយើងត្រូវមានការអត់ធ្មត់ចំពោះគ្រប់ស្ថានភាពដែលយើងជួបប្រទះត្រូវដឹងថាទីកន្លែងពិតប្រាកដរបស់យើងគឺនៅថ្ងៃគីយ៉ាម៉ាត់កន្លែងដែលយើងត្រូវវិលទៅជួបនឹងអល់ឡាហ៍ស៊ូបហានូវតាឡារាល់ការលំបាកទាំងឡាយដែលយើងជួបប្រទះនៅក្នុងលោកីត្រូវដាក់ក្រោមការលំបាកនៅថ្ងៃគីយ៉ាម៉ាត់ការលំបាកដ៏ធំធេងនៅក្នុងទុនយានឹងคลายទៅជាការលំបាកដែលមានលក្ខណៈស្រាលបំផុតបើប្រៀបធៀបនឹងថ្ងៃអាខិរ៉ាត់ប្រសិនបើយើងយកទុកលំបាកនៅក្នុងទុនយាដាក់នៅក្រោមទុកលំបាកនៅថ្ងៃអាខិរ៉ាត់ទុកព្រួយនិងបញ្ហាធំធំផ្សេងផ្សេងនឹងคลายទៅជាបញ្ហាតូចតាចបំផុតសម្រាប់យើងដែលយើងអាចជំនះបានដោយជោគជ័យដើម្បីយើងជួបអល់ឡាហ៍ស៊ូបហានូតាឡាក្នុងនាមជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដក្នុងនាមជាអ្នកដែលមានការអត់ធ្មត់ពិតប្រាកដក្នុងនាមជាខ្ញុំរបស់អល់ឡាហ៍ស៊ូបហានូតាឡាដែលអល់ឡាហ៍ស៊ូបហានូតាឡាបានរៀបចំឋានសួគ៌និងការតបស្នងដ៏ច្រើនឥតកណនីសម្រាប់គាត់នៅក្នុងអាយាទី3អល់ឡាហ៍ស៊ូឡាបានជាប្រាប់ថាវលកដហ្វតនលឌីនមីនកាប់លីហ៊ឹមមានន័យថាពិតប្រាកដណាយើងបានសាកល្បងអ្នកជំនន់មុនពួកអ្នកជាច្រើនមានន័យថាឧបត្តិជំនន់មុនអល់ឡោះសូឡាបានសាលបងពួកគេរួចហើយតាមរយៈប្រការផ្សេងផ្សេងហ្វាឡាយ៉ាឡាមិនណឡោះលឌីនសដកូវ៉ាឡាយ៉ាឡាមិនណលកាធីបីនដើម្បីអល់ឡោះសូឡាដឹងថាតើអ្នកណាដែលជាអ្នកដែលត្រឹមត្រូវពិតប្រាកដចំពោះការអះអាងរបស់គាត់ដែលថាជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុបានតាឡាវ៉ាឡាយ៉ាឡាមិនណលកាធីបីនអល់ឡោះសូឡានឹងដឹងនឹងឃើញពិតប្រាកដថាតើអ្នកណាដែលពូតកុហកដែលពោលពាក្យថាមានជំនឿជាមួយអល់ឡោះសូឡាប៉ុន្តែធៀបពិតគាត់មិនមែនជាអ្នកដែលមានជំនឿពិតប្រាកដជាមួយអល់ឡោះសុបហានូតាឡានោះទេហើយដូច្នេះតាមរយៈការសាកល្បងពីអល់ឡោះសុបហានូតាឡាអល់ឡោះបែងចែករវាងអ្នកដែលមានអ៊ីម៉ានពិតប្រាកដនិងអ្នកដែលពោលពាក្យថាមានអ៊ីម៉ានអះអាងថាខ្លួនឯងជាអ្នកដែលមានអ៊ីម៉ានជាអ្នកដែលមានជំនឿប៉ុន្តែគាត់មិនមែនជាអ្នកដែលមានជំនឿជាមួយអល់ឡោះសុបហានូតាឡានោះទេហើយដូច្នេះសរុបសេចក្តីមកវិញនៅក្នុង3អាយ៉ាតនេះអាយ៉ាតទី2និងអាយ៉ាតទី3អល់ឡោះសូឡាចង់បញ្ជាក់ប្រាប់យើងថាយើងរស់នៅក្នុងលោកីគឺអល់ឡោះសុបហានតាឡានៅសាឡបងយើងយើងត្រូវត្រៀមចិត្តត្រៀមលក្ខណៈក្នុងការប្រឈមនឹងបញ្ហាផ្សេងផ្សេងជៀសវាងខ្លាយទៅជាអ្នកដែលធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសូឡាតែក្នុងស្ថានភាពសបាយរីករាយហើយពេលដែលមានទុកព្រួយបោះបង់ចោលអ៊ីបាដាជៀសវាងធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសូឡាតែពេលគ្មានបញ្ហាពេលដែលមានបញ្ហាបបងចោលការធ្វើបដាទៅជាមួយអល់ឡោះសុបហានូតាឡាព្រោះតាមរយៈបលានេះនឹងបែងចែកច្បាស់រវាងអ្នកដែលមានអ៊ីម៉ាននិងអ្នកដែលគ្មានអ៊ីម៉ានជាមួយអល់ឡោះសុបហានូតាឡាសូមដុអាពីអល់ឡោះសុបហានូតាឡាយើងទាំងអស់គ្នា
คล้ายเตยชีนะดารมีอิมันเปิดประกาศเตยชิมบัวอัลลอฮ์สุบฮานะฮูวะตะอาลาให้สมดุอาบีอัลลอฮ์สงเลาะเอายิงคล้ายเตยชีนะดาจุกใจเปิดประกาศแต่งในขนมลูกไก่นั่งในไงประโลกวะซัลลัลลอฮุอะลานบีนามุฮัมมัดวะลาอาลีฮิวะซอฮบีอัจมาอีน